ហើយជាបឋមខ្ញុំបង្កណាស់សូមលើកហັດថាนมัสការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គងពោះសត្វសត្វកាលទាំងពួងសូម นมัสការចម្ពោះព្រះត្រៃសង្ឃណ៎គ្រប់ព្រះអង្គទាំងអស់ព្រមទាំងព្រះធេរៈណ៎ធេរៈគ្រប់គ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលបានស្ដាប់ឬសំឡេងព្រះធម៌នៅក្នុងរាត្រីនេះណ៎ពុទ្ធបរិស័ទ នៅប្រទេសកម្ពុជាពតបាល់ស្ដាប់នៅអូស្ត្រាលីនៅអាមេរិកណាសម្រាប់ពូសូសុទុកទាំងអស់គ្នាហ៎ពូអះញញមនៅខាងណាអាមេរិកឡើងមកបានខ្លះហើយញញមនៅខ្មែរក៏ឡើងមកបានខ្លះដែរស្ដាប់តាមកាល័យ ណ in ៎ប្រធរណ៎យកបាសកាសញ្ញានេះបែកុំពីចងាយបើចរានពើវាចងាយដែរបងក្នុងបញ្ហាសំណួរដែលបានសាក់សួរមកក៏គឺជាសំណួរដែលណ៎សាក់សួរនៅក្នុងគេពីព្រះអវិធម្ម ញ <mí toys> ោម <coughs> ប <PRIK aún> ាទស្ការខាងនៅខាងប្រយជន៍ហ្នឹងចូលពីរឿងហេតុក្នុងកុំព្យូទ័រធម្មសង្គមនេះណាហើយញោមបាទសក់ខាងសឺកត់បាន លើយកនៅការយល់ណាដែលបានស្ដាប់វាម្សិលមិញហ្នឹងការយល់របស់គាត់ហ្នឹងតើត្រូវឬក៏មិនត្រូវករណាដល់បញ្ហានោះក៏ញោមបាន បរិយាយជាហោហេមកខ្ញុំណាស់អាត្មាក៏បានស្ដាប់ជាហោហេរបស់ខ្ញុំដែរនៅឯទេចាំខ្ញុំណាស់អាត្មានេះខ្លើយក៏ដូចជាកែសម្រួលពាក្យខ្លះបងករណារោវិទ្យុពេលថ្ងៃខ្លះស្ដាប់បានច្បាស់ពេលថ្ងៃខ្លះស្ដាប់មិនបានប៉ុន្តែល្ងាចនេះអាចស្ដាប់ញោមនិយាយបានបង ជាងរ <coughs> <coughs> <umas, coughs> <naar, coughs> <coughs> <coughs> ៀបត្រីនេះគឺថ្ងៃ5កើតណា5កើតខែណា5កើតខែអាសាឍណាខណាំជូតតោស័កពុទ្ធសករាជ2564ត្រូវថ្ងៃប្រហ័ស25ខែណា មីថោណាឆ្នាំ2020ទៅបានហ្មង10:30នាទីយប់ហើយនៅទីក្រុងប្រេសបန်បើក៏ចម្រើនពោញោមបាទសការជៀកខេងបើសូសតុកទាំងអស់គ្នាបើបាទមានសំណួរទាំង lain ណាដែលតេតងជាមួយព្រះសោត ឬក៏ព្រះវិន័យក៏គុណម្ចាស់ញាតញោមអាចសាកសួរបានណាប្រុសញាតញោមដែលគាត់បានសាកសួរនៅក្នុងព្រះអវិធមនេះដោយច្រើនគឺគាត់អានហើយគាត់ឆ្ងល់ឬក៏គាត់រៀនហើយឆ្ងល់ហើយក៏សាកសួរយ៉ាងទៅណាយ៉ាងខ្ញុំຫນ້າអាត្មាភាពនឹងសម្រួលនៅការលឺឡើងរបស់ញោមនៅខាង សឺមົນប៉ុណ្ណាចាំឆ្លើយនៅក្នុងគម្ពីរធម្មសੰគាយជាខាងក្រៅហ៎ក្នុងអធិបតេបច្ចយោបច្ច័យទី3នៅក្នុងគម្ពីរមហាបតានអធិបតេបច្ចយោគឺបានឆ្លើយច្រើនរៀបត្រីដែលឲ្យណាសឹងតែចូលមកខែទៅឲ្យប៉ុណ្ណាណាណាប្រហ៎អី ស <STER> ម <Shhh> ្ដែងន <1 mythology> <Ting> <nostroatisfied>, ៅក <S1heit weed> ្នុងអធិបតេបច្ច័យហ្នឹងគឺចែកទៅជា2ជាអារម្មណាធិបតេបច្ច័យមាន7វរៈជាសហជាតាធិបតេបច្ច័យក៏មាន7វរៈដែរណាហើយអារម្មណាធិបតេបច្ច័យ7វរៈក៏ឆ្លើយអស់ហើយ ហើយសហជាតាធិបទបេច័យ7វិរៈហ្នឹងក៏ឆ្លើយអស់ដែរហើយមិនសមមិញឆ្លើយប្រហើយមិនសមមិញបញ្ហាវិរៈទី7ឥឡូវខ្ញុំអនុញ្ញាតស្មារនឹងអឺបញ្ជាក់អំពីបញ្ហាវិរៈទី7ឲ្យចាំអឺបញ្យលបន្ថែមទៅលើអ្វីដែលខ្ញុំបានលើកឡើងមកណានៅក្នុងបញ្ហាវិរៈទី7ហ្នឹងបង មានបល័យថាអភិយកតអភិយកតោតេហមោអភិយកតាសៈតេហមិយសៈសហជាតាធិបតេបច្ចយេនបច្ចយោអភិយកតោជាបច្ច័យនៃអភិយកតោដោយសហជាតាធិបតេបច្ច័យណាហើយមានបល័យបញ្យលបន្តណាវិបា ការភេកតាកិរិយាភេកតាធិបតេសัมពយុត្តកាណង្កហន្តិនង្ចតតសម្បទាណានិចរូបាណង្សហជាតាធិបតេបច្ចយេនបច្ចយោហ្នឹងហើយមានន័យថាអភេកតៈធោណាជាបច្ច័យ ដល់អព្យជាកតៈធោដោយសហជាតាទេពតេបច្ច័យនឹងយើងមើលអំពីបច្ច័យធោធរជាបច្ច័យគឺអធិបតី4ដែលជាអព្យជាកតៈនោះដែរដែលកើតនៅក្នុងផលចិត្ត4ហើយនឹងកិរិយាចិត្ត17 ណាគេយោច17ហ្នឹងគឺមានមហាកេរយា78ហើយនិងអឺមហកតកេរយា79ណាមានន័យថាអធិបតីធោហ្នឹងកើតនៅក្នុងចិត្តណាទាំងអស់នោះណាដែលប្រើពាក្យថាអព្យជាអធិបតី4ជាអព្យជាកតហ្នឹងមានន័យថាជាធោដែលកើតជាមួយនឹងអព្យជាកតចិត្តណា ជាជាធោតរកជាមួយនឹងអព្យជាកតចិត្តក៏ហៅថាជាអធិបតីហៅថាជាអព្យជាកតដែរចឹងទៅណាកាលណាបកើតជាមួយនឹងកុសលក៏ហៅថាអព្យជាអអាធិបតីនោះឯងជាអកុសលឲ្យជាកុសលបកើតជាមួយនឹងអកុសលក៏ហៅថាជាអកុសលបកើតជាមួយនឹងវិបាកនិងកិរិយាហៅថាជាអព្យជាកតចឹងណាព្រោះវិបាកនិងកិរិយានោះជាអព្យជាកតតេហមេបង ណ៎ជាព្យាកតាធម្មេគឺពុទ្ធធរដែលកើតអំពីអឺពុទ្ធធរដែលមិនមែនជាកុសលមិនមែនជាអកុសលចឹងបញ្ជាក់ម្ដងទៀតបងណាណានៅពេលដែលឆន្ទៈឆន្ទៈអធិបតីវិរិយៈអធិបតីចិតតាអធិបតីវិបង្សាអធិបតីណាកើតជាមួយនៅកុសលណ៎ ក៏ជាមួយនឹងកុសល721ហៅថាអជាហៅថាអធិបតីនឹងជាជាកុសលណាហើយបើអធិបតីទាំង4នេះក៏ជាមួយនឹងវិបាកនិងកិរិយាដែលក្នុងទីនេះគឺវិបាកដែលប្រៀបតើយលកតរៈនេះណាហ្នឹងហើយក៏ជាអជាកតចឹងទៅព្រោះវិបាក ក្នុងទីនេះសំដៅយកលោកកុត្រ័យបាទ4ហ្នឹងដែលនិយាយនៅក្នុងបច្ច័យនេះគឺជាអភិជាកតៈធោហើយអឺមសំバイតេមហាកិយា8ហើយនៅមហកតៈកិយា79ក៏ជាអភិជាកតៈធោអញ្ចឹងអធិបតី4ហ្នឹងដែលកើតនៅក្នុងចិត្តដែលជាអភិជាកតៈហ្នឹងក៏ឲ្យឈ្មោះថាជាអភិជាកតៈដែរអញ្ចឹងទៅណាដកតណាបងហើយបើអធិបតី3ឆន្តៈ វ be like like ិរិយៈឯងចិត្តក៏នៅក្នុងអកុសលចិត្តដប់ដួងនៅបានបញ្ញលម៉ོ་ហ្នឹងក៏ជាអកុសលអធិបតីហ្នឹងក៏ជាអកុសលដែរចឹងទៅនឹងបច្ច័យធរណាធរតែជាបច្ច័យហ្នឹងគឺអធិបតី4ដែលកើតនៅក្នុងអាជាកតចិត្តណារួមទៅគឺ21ណាផលចិត្ត4កិរិយាចិត្ត17វិហេតកគេយាចិត្ត3ចេញ នឹងធរជាបច្ច័យនោះទេណាហើយបច្ចយប Pann ណាបច្ចយប Pann ធោធរករតម្ពីបច្ច័យគឺរាប់ជា២រាប់ជា២នោះគឺរាប់អឺវគ្គទី1គឺផលចិត្ត4ហើយនិងចិត្តស័ក36ណាផលចិត្ត4ចិត្តស័ក36ណាវាអធិបតី ນະវាធិបតីឬកោអាធិបតីយាហាធិបតីទៅយើងឆ្លប់ហៅអញ្ចឹងមកហើយណាហើយនឹងចិត្តតិច្ចរូប15វាវិញ្ញត្តិរូប2នេះមកវៈណាមកវៈផងមកវៈហើយបន្តទៀតបច្ចយបណ្ណធោរដដែលហ្នឹងគឺបានដល់គិរិយាចិត្ត17ដួងហើយគិរិយាចិត្ត17ដួងហ្នឹងគឺមហាគិរិយា8មហកតគិរិយា9ហ្នឹងឯងណាគិរិយាចិត្ត17 เจตสิก35วิอธิปไตยណាวิอธิปไตยហើយจิตตจิตรูป17ណាហ្នឹងហើយហើយខ្ញុំបានលើអំបញ្ញមិនហ្នឹងខ្ញុំនិយាយមកតាមតាមការពន្យល់របស់អាត្មាឲ្យប៉ុន្តែខ្ញុំគំភ្លេចតតាមពិតเจตสิกដែលកើតនៅក្នុងគិរិយាចិត្តខ្ញុំអាត្មាបញ្ជាក់សំបញ្ញឲ្យគឺមាន35 មិនមាន34ទេប៉ុន្តែពេលលើខ្ញុំនរអាត្មាពញ្ញុលនោះអាកលែងអាត្មាពញ្ញុលថាបើអឺមហាកិរិយាចិត្តដួងទីមួយកើតឡើងណ៎ដែលមានចិត្តសឹក35ហ្នឹងអញ្ចឹងក្នុងនោះគឺមានចេតសឹកដែលជាអធិបតីដូចជាឆន្ទៈឬក៏វិរិយៈឃើញណ៎ណ៎ឆន្ទៈឬក៏វិរិយៈឬក៏តួបញ្ញាដែលជាតួអធិបតីហ្នឹងកាលណាបើមហាកិរិយាកើតឡើង ខ្ញុំណាត់អាត្មាបានលើកហើយថាបើមហាកិរិយាចិត្តដួងទីមួយកើតឡើងណាអឺពេញចិត្តទៅក្នុងការសំដែងវធរឬក៏ប្រាថ្នាក្នុងការសំដែងវធរដល់ក្រៃលែងដល់សព្រាំអាចារ្យជាដើមគឺឆាន់ទិយអធិបតេនឹងឯងកើតឡើងនៅក្នុងមហាកិរិយាហ្នឹងឃើញណ៎ជាអឺសហជាតាអធិបតេបច្ច័យដល់មហាកិរិយាចិត្តដួងទីមួយរួមជាមួយនឹងចេតសៈ ដែលកើតជាមួយនៅមហាកិរិយាចិត្តដងទី1នោះដែលមាន35ហ្នឹងប៉ុន្តែយើងវាតួនេះដែលលោកដាក់วงកាចោតើវាអធិបតីគឺវាតួខ្លួនឯងចេញវាវាខ្លួនឯងទៅជាបច្ច័យចេញណាស្ដាប់តរនេះខ្ញុំណាអញ្ចឹងកាលណាបើយើងនិយាយថាវាខ្លួនឯងទៅជាបច្ច័យចេញអញ្ចឹងចេតសៈដែលកើតនៅក្នុងអឺមហាកិរិយាចិត្តដងទី1នៅសល់តែ34ទេប្រសវាតួ អធិបតីនឹងចេញហើយនឹងវាទួច័ន្ទឆន្ទាអធិបតីនឹងចេញហើយនឹងគេណាហើយបើថាមហាកិរិយាចិត្តដងទី1នឹងកើតឡើងមាននៅវិរិយៈជាធម៌ក្នុងពេលហ្នឹងក៏ក្នុងចិត្តសឹក30 35ដែលកើតរួមជាមួយនឹងក៏ត្រូវវាវិរិយៈចិត្តសឹកចេញដែលជាអធិបតីនឹងអញ្ចឹងនៅសោះ34ហ្នឹងគេណាកណាមអញ្ចឹងក្នុងការដែលយើងនិយាយអំពីអឺធរដែលកើត អានាក្នុងគិរិយាចិត្តដួងទីមួយនៃកាដហ្នឹងចំនួនចិត្តស័កគឺមាន35តែនៅពេលណាដែលយើងនិយាយថាតើមហាគិរិយាហ្នឹងដួងទីមួយហ្នឹងមានធัวអីជាជាអធិបតីមិនមានឆន្ទៈនេះគេឲ្យវាវាទัวអធិបតីដែលជាទัวឆន្ទៈនឹងចាញ់មួយទៅអានាអញ្ចឹងនៅសល់34អញ្ចឹងទៅឃើញណាអាហ្នឹងគឺសេចក្តីបញ្ញុលទេណាញោមណាតែសេចក្តី ពុស្ដាគឺមានទាំង35ហ្នឹងប៉ុន្តែនៅពេលណែដែលខ្ញុំណត្ត្ថាពុទ្ធញ្ញោលគឺនៅសល់34វាតួដែលជាអធិបតីមួយចេញហ្នឹងក៏ស្ដាប់អត់តហ្នឹងហើយផលឥទ្ធិពលហ្នឹងក៏អញ្ចឹងដែរខ្ញុំណត្ត្ថាបានបញ្ជាក់ហីនៅសតតាបតិផលក៏មានចេតសៈ36 ណ <imit> ាសកតិគេមិផលអណាគេមិផលអរហត្តផលមួយមួយសត្វតមានចិត្តសឹក36តែនៅពេលណាដែលយើងនិយាយថាផលចិត្តដោយសតតាបតិផលកើតឡើងតើមាននៅអធិបតីណាជាជាបច្ច័យណាបើមាននៅវិឆន្ទៈឆន្ទៈអធិបតីជាបច្ច័យចឹង36ហ្នឹងដកតួឆន្ទៈនឹងចេញដកតួឆន្ទៈរជាអធិបតីជាសហជាតាអធិបតីជាសហជាតាអធិបតីនឹងចេញ ដកតួខ្លួនឯងនឹងចេញណាបើដកតួខ្លួនឯងចេញណាសរសាន35ដឹងណាដល់ហ្នឹងគឺអញ្ចឹងណាសូមឲ្យម្ចាស់អឺសំណួរក៏ដូចជាញោមបាសាក់ដែលបានលើកជាអឺសិក្ដីនៃពធមមកដើម្បីបញ្ជាក់ណាបញ្ជាក់ហ្នឹងគឺចង់និយាយថាញោមស្ដាប់សំណួរស្ដាប់ចម្លើយម្សិលមិញនៅក្នុងបញ្ហាវរៈទី7ហ្នឹង ញោមរៀបរាប់អំពីការយល់របស់គាត់បੈਂចេះជា២ត្រូវហើយណាបੈਂចេះជា២ត្រូវហើយហើយអឺអឺដល់ការបੈਂចេះរបស់គាត់ហ្នឹងតើត្រឹមត្រូវដែរឬទេអាហ្នឹងគឺកត់គ្រាន់តែសួរអញ្ចឹងទេសួរឲ្យបੈਂចេះបន្ថែមថាតើការយល់របស់គាត់ហ្នឹងត្រឹមត្រូវដែរឬទេហ្នឹងហើយអញ្ចឹងខ្ញុំណែនថ្មគ្រាន់តែកែពាក្យញោមតិចត្រង់ថា មហាកិរិយាចិត្ត17ដួងនឹងចិត្តសឹករួមទាំងអស់គឺ35តែដល់ញោមថា34ហ្នឹងថាតាមថ្មពញ្ញុលណាហ្នឹងគឺជាសក្តីដល់ថ្មពញ្ញុលទេបងកាលណាបើញោមដាក់ត្រឹម34ប៉ុណ្ណឹងអឺបើសសេរជាលុយលាក់អសដាក់34ប៉ុណ្ណឹងញោមចាំត្រឹម34ថ្ងៃຫນ້າមួយញោមជួបមិត្តសប្រមអាចារីសន្តានធោអាចនឹងនិយាយទៅអឺនិយាយទៅគឺចាញ់គេ អាចารย์គេត្រង់ថាគេន័យ35គឺជាចំនួនទាំងអស់គេអត់ដកពីបច្ច័យទេគេអត់ដកបច្ច័យទេមានន័យថាគេអត់ដកធរណីជាអធិបតេបច្ច័យទេអញ្ចឹងនៅពេលណាដែលញោមន័យ34គឺដកអធិបតេបច្ច័យរួចហើយនេះវាខុសនៅត្រង់ដល់ឯងណាបើយើងថាត្រូវមួយយ៉ាងម្នាក់ក៏ថាបានដែរហ្នឹងគឺឲ្យញោមស្ដាប់ហើយយកទៅសិក្សាបន្ថែមណាបងណាហ្នឹងហើយញោមនត្តមា នៅបញ្ញោចំណឹងហើយបញ្ជាបន្តិមបន្តិចទៀតត្រង់ចតតិរូបខុសគ្នាហ្នឹងខ្ញុំនៅធ្វើបញ្ជាមិនសមអាចហើយខ្ញុំក៏អាយស្ដាប់យល់បានហើយព្រោះខ្ញុំលើកឡើងមកក៏មិនមានចង្វល់ត្រង់ដល់ដែរណាព្រោះផលចិត្តជាអឺចតតិរូបឲ្យជាสมุដ្ឋានឲ្យរូបកាត់បាន15ទេវាវិញ្ញត្តរូប២ចេញរបស់ក្នុងពេលហ្នឹងផលចិត្តអត់មានកម្រើកទៅណាទេ អមយ៉ាងកម្រធ្វើអីទេមានព្រះនិព្វានជាអរំចឹងណាបងហើយដល់កេតរាជាចិត្ត17គឺញ៉ាំងនៅការយៈវិញ្ញត្តិវិជ័យវិញ្ញត្តិឲ្យកម្រើកផងបានចតតិរូប17ដល់ដែរហ្នឹងហើយដឹងបណ្ដឹងចាស់ប្រកបរណ្ដឹងជាការបញ្ជាក់បន្ថែមទេបង